ចាំវិធីសំលេងសង្គ្រោះជាតិផ្សាយតាមរយៈវិទ្យុសំបុកឃ្មុំ FM 105 MHz ចា៎នាងខ្ញុំយ៉នលីណេតសូមអនុញ្ញាតគោរពនឹងជម្រាបសួរបងប្អូនជនរួមជាតិដែលកំពុងតាមដានស្ដាប់កម្មវិធីសំលេងសង្គ្រោះជាតិជាទីមេត្រីចា៎ថ្ងៃនេះគឺថ្ងៃសុក្រពីកើតខែអាសត់ឆ្នាំរកានុបស័កពុទ្ធសករាជ2561ចាប់ដើមត្រូវនឹងថ្ងៃទី22ខែកញ្ញាឆ្នាំ2017លោកអ្នកនាងជាទីមេត្រីមុននឹងលោកអ្នកនាងបានស្ដាប់នៅព័ត៌មានពិស្ដាពីកម្មវិធីសំឡេងសង្គ្រោះជាតិនាងខ្ញុំសូមជូននូវមេត្តាការព័ត៌មានជាមុនសិនចៅសង្កាត់អូចាកញ្ញាសិនចន្ទពៅរោសិតចុះពិនិត្យមើលមូលដ្ឋានប្រជាពលរដ្ឋដែលកំពុងជួបនឹងបញ្ហាប្រឈមដើម្បីជួយរកដំណោះស្រាយជូនពួកគាត់នាទីជួបជាមួយក្រុមប្រឹក្សាឃុំសង្កាត់រួមជាមួយនឹងប្រសាថ្នាក់ដឹកនាំគណបក្សសង្គ្រោះជាតិជាបន្តសូមលោកអ្នកនាងតាមដានស្ដាប់នៅការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តបន្ទាប់ដូចតទៅលោកអ្នកនាងជាទីមេត្រីចៅសង្កាត់អូចាក្នុងខេត្តបាត់ដំបងមកពីគណៈបកសង្គ្រោះជាតិកញ្ញាសិនចាន់ពៅរ៉ូសិតចុះពិនិត្យមើលមូលដ្ឋានប្រជាពលរដ្ឋដែលកំពុងជួបនឹងបញ្ហាប្រឈមគឺបញ្ហាប្រព័ន្ធលូនិងផ្ទះរបស់ប្រជាពលរដ្ឋមានការលិចទឹកដើម្បីជួយរកដំណោះស្រាយជូនពួកគាត់ឲ្យបានទាន់ពេលវេលាកញ្ញាសិនចាន់ពៅរ៉ូសិតចៅសង្កាត់អូចាបានលើកឡើងថាប្រជាពលរដ្ឋរស់នៅក្នុងមូលដ្ឋានរបស់កញ្ញាជួបប្រទះនឹងបញ្ហាលំបាកជាច្រើនដូចជាបញ្ហាផ្លូវថ្នល់ពិបាកក្នុងការធ្វើដំណើរបញ្ហាប្រព័ន្ធលូមានការស្ទះបណ្ដាលឲ្យលិចដល់ផ្ទះប្រជាពលរដ្ឋជាដើមចៅសង្កាត់រូបនេះឲ្យដឹងថាក្នុងការជួយសម្រួលបញ្ហាលំបាករបស់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានគឺកញ្ញាបានចំណាយថវិកាផ្ទាល់ខ្លួនក៏ដូចជាថវិកាដែលបានមកពីសប្បុរសជននិងអង្គការនានាដើម្បីជួយសម្រួលដល់ការលំបាករបស់ពួកគាត់កញ្ញាសិនចាន់ពៅរ៉ូសិតបន្តថាអ្វីដែលកញ្ញាធ្វើនៅពេលនេះវាមិនមានលក្ខណៈបច្ចេកទេសក៏ពិតមែនប៉ុន្តែក្នុងនាមកញ្ញាជាចៅសង្កាត់កញ្ញាមិនអាចអង្គុយរងចាំមូលនិធិសង្កាត់ឬផែនការរបស់សង្កាត់បានទេទន្ទឹមនឹងទឹកកំពុងលិចចូលពេញក្នុងផ្ទះប្រជាពលរដ្ឋដែលធ្វើឲ្យពួកគាត់ពិបាកក្នុងការរស់នៅចៅសង្កាត់អូចាកញ្ញាសិនចាន់ពៅរ៉ូសិតក៏បានធ្វើការអំពាវនាវដល់សប្បុរសជនក៏ដូចជាអង្គការនានាទាំងនៅក្នុងស្រុកឬក្រៅស្រុកទាំងអស់សូមមេត្តាជួយជាថវិកាដល់កញ្ញាដើម្បីបានជួយធ្វើលូនិងផ្លូវជូនដល់ប្រជាពលរដ្ឋឲ្យបានទាន់ពេលវេលាដើម្បីកុំឲ្យពួកគាត់រស់នៅក្នុងទឹកបែបនេះទៀតសូមជម្រាបជូនថាថ្នាក់ដឹកនាំមូលដ្ឋានរបស់គណៈបក្សសង្គ្រោះជាតិតែងតែខ្វល់ខ្វាយពីសុខទុក្ខរបស់ប្រជាពលរដ្ឋហើយបានចុះទៅដល់មូលដ្ឋានដោយផ្ទាល់ដើម្បីជួយសម្រួលរាល់បញ្ហាប្រឈមរបស់ពលរដ្ឋនិងទុក្ខលំបាកនានាដែលពួកគាត់ជួបប្រទះគណៈបក្សសង្គ្រោះជាតិសង្គ្រោះបំរើការពារអត្តនាសូមជម្រាបសួរលោកអ្នកនាងដែលនិយមស្ដាប់នៅការផ្សាយរបស់កម្មវិធីសំឡេងសង្គ្រោះជាតិជាទីមេត្រីនាទីជួបជាមួយក្រុមប្រឹក្សាឃុំសង្កាត់ប្រចាំសប្ដាហ៍បានវិលមកជួបប្រិមិត្តអ្នកស្ដាប់កម្មវិធីសំឡេងសង្គ្រោះជាតិតាមពេលវេលានិងម៉ោងកំណត់ដែលកិច្ចសម្ភាររបស់យើងនៅថ្ងៃនេះយើងនឹងពិភាក្សាជាមួយលោកឡាយសេងហុងមេឃុំស្ដៅក្នុងខេត្តកំពង់ចាមមកពីគណៈបក្សសង្គ្រោះជាតិក្រៅប្រធានបទការអភិវឌ្ឍមូលដ្ឋានលោកអ្នកនាងជាទីមេត្រីពីពេលបច្ចុប្បន្ននេះគេសង្កេតឃើញថាមេឃុំចៅសង្កាត់មកពីគណៈបក្សសង្គ្រោះជាតិបានយកចិត្តទុកដាក់បម្រើប្រជាពលរដ្ឋនៅមូលដ្ឋានបានយ៉ាងសកម្មនិងជួយដោះស្រាយរាល់ការលំបាករបស់ប្រជាពលរដ្ឋប្រកបដោយប្រសិទ្ធភាពផងដែរក្រៅពីនេះទៅទៀតលោកអ្នកនាងពិតជាចង់ដឹងហើយថាតាមមេឃុំចៅសង្កាត់មកពីគណៈបក្សសង្គ្រោះជាតិមានគម្រោងផែនការអ្វីខ្លះដើម្បីបន្តអភិវឌ្ឍមូលដ្ឋានដែលខ្លួនដឹកនាំឲ្យរីកចម្រើនបន្តទៀតដូច្នេះយើងនឹងជួបជាមួយលោកឡាយសេងហុងមេឃុំស្ដៅនៅខេត្តកំពង់ចាមទាំងអស់គ្នាសូមជម្រាបសួរលោកមេឃុំបាទសូមជម្រាបសួរ
ta sắp tháng ngày này, là lúc mình mình nhắc tới chấm phù hợp cả nghĩa chìa mê không bà? Mà chỉ cảm thức thông mà đã cả để dân chìa mê không, là khi nông mùa tháng to chạy sau đây này, nguyên cả nghĩa mình nhắc chờ ná. Rồi tăng tỷ mùa tháng, cả riêng chồng, cả nghĩa xe xe, tôi là khi nông mùa tháng to chạy mùa chìa mê rốt, tại để mình cả nghĩa chờ ấn, vì cô bà chìa mê rốt, tôi cả phân kẻ dân chờ ná, là khi nông mùa tháng có dân mà. ตามมีนการลมบาดได้เต้นนองกาดักนอมัวทานก็โดยเชียกาบำราประเชียปรวัติเชียกาเปิดกาดักนอมัวทานมันได้เรื่องในสูตรเดชคือเชียงปากก็มันได้กาบิบานุ่งก็ยืนเชียบดไปสอนก็เชียงนายปูนก็คงกดทานมัวมีเรื่องเซ็งเซ็งขี้จะง่ายยืนดักนอมยืนเชียถือไม่เอาเชียปรวัติก็สะดวกพอบางฝ่ายสมัยขี้ก็เลยแต่งดักจุ่มในการลมบาดมีอุปสรรคชราในเรื่องเกิดการรถไฟทัวร์อย่างนั้นทำไมเอาเชียปรวัติก็ประตูจะบานกันออกเนี่ย ตาปัญหาเอาไว้เติมในมูลฐานนั้นได้ลกกระทาปิดบ้านนองกาดอกไฟด่าปีมวยกำลังการบอกเป็นจีบรวดเช่นมีหน่วยการคลังพลายกาศกรรมสุตพรบกอดลูกบางตำไลเท้าจิตเสพเอาสระหรือว่าจิ้วหรือผลิตภัณฑ์ในเฮวิเซ็งเซ็งให้กับผลิตภัณฑ์นั้นก่อนปรับปีศาลุมันบางพลายดังนั้นวิธีการประชุมของสุตพรบกอด เลือกเป็นได้จูปัญหาแบบนี้ตาโลกเบียนยึดตัวซะอย่างนั้นนำใบดัดสไลก็โดยเชื่อสมรู้ดอประเชียประวัติได้ในมูลฐานนั้นก็บ้าง โดยจะไว้ได้โลกไม่คมบานเลือกหลังทาบรรทออปีโลกโจกันดำนายเชื่อไม่คมดักนอมัวแทนเคยทาสมบัติพอลได้โลกคัดคอมปรังปลายบำราจูนประเชียปรวัตบานอย่างละอ้อนนังสกามพังได้ตาโลกมีนกำรงแผนการสกามอภิเษกเอาไว้คละดับใบบรรทออภิวัตเอาริจมรานเนคโนมัวแทนได้บ้า การประมูลอันนั้นมันยืมมาก่อสร้างในทางราชการสมบัติบางชายเอาอย่างก่อบ้านโจรวงสหการกรุ๊ปสักตั้งเป็นคณะสลับสลับจิตเมืองยาโคคุณรถสลับยืนประมาณสหการนี่หล่อจุดมาถึงกันบรรทัดมาดอกรายการที่ปีนี้ให้การในนาสมบัติเป็นน้องก็ต่อยบ้านเขาเรื่องคลาสเตอร์เฮาอย่างที่ยืมเงินแต่การก่อสร้างสหการคือต่อเด็กเด็กไอ้ยืมร่วมมีแต่การสร้างกิจกรรมเนี่ยในการรวบรวมจิตลงมวยในขนมอะไรอย่างกรมประชาคม ตารอการอภิวรบอโลกก็โดยเชื่อสมัติพารบอโลกได้โลกบ้านบำราจิวาดาวปิจิปรวัตบ้านอย่างอ้อให้ปิจิปรวัตกอดบ้านสมัยการเป็นชัดหรือก็อย่างนั้นได้บ่รัวบำราจิวาสามีรักยื่นเติร์ไกกรุปตะตางสกฤตสมรัยระบบอันระบบกระทรวงได้เป็นตะกันยังไงเป็นเท่าโดยนิจการสมรัยระบบนั้นไอ้จิวาสามีน่าจะยื่นจังบำราปิจิปรวัตอ้อยละอ้อกระตานุกือยื่นแต่เอาละหัน เอาไว้ได้เป็นจีบรถยืนเรือมันบานยืนจุยจุดเลยแต่เอาไว้ได้ยืนอ่านจุยบานยืนกรมเรืออ่านจุยเทือกหาตอนเช่นตรีโกสมัยสิว่าพอมาตาได้กระทรวงมันเป็นอย่างนั้นยืนอ่านวัตถุตามตั้งแต่ที่ตำนานการไปหล่อได้ยังไงน้องเป็นจีบรถฮะนี่เป็นจีบปั๊บแต่กี่บานอ่านวัตถุเมาจะยืนอ่านวัตถุออกเหนือเตยไอ้รอดการอ่าน
ียนนั้นเอาจะยืนทัวร์ก่อนก็เลยเอาจะยืนทัวร์ก่อนไปชิมของสดนั่นจะไรใช่ตาลกเฟอร์โดยมาได้ดำใบธเนียธาการดักนอมระบอโลกนั่งมีนดำลาพิมนั่งมีนสัจจะตะเพียบ่ะการดำลาพิมนั่งสัจจะมีสัจจะเป็นเรื่องการตัดจับว่าไปชิมบรอดแสดงใจจะเลยต้องในสนามสนามที่ประกันยืนทัวร์มาลองไปชิมบรอดมาหลายกว่าเฉยมาต่อติดกันแล้วชื่อที่ยังการเปิดบริเวณประชิมเป็นจัดเยื่อนถึงหนึ่งชมแต่ละห้องสกิบโดยได้ลงในคมบานเลือกหลังแตงอ่อนนี่ก็ตายเจียสกรรมอพิบได้โลกตอบสนองเตือนเอาไว้ได้ประเจียปวดความตรอไอโลกดักนอมคมสังกัดก็ดำนางเนตดักนอมในขนองคมสังกัดดับบอประเจียปวดโดยฉะนั้นจีจงกรายตาโลกมีนเอาไว้ทลายเตือนการประเจียปวดก็โดยเจียปรายมัดได้กำปองตามดานสนับในการปฏิสัมเลยสังกูเจียนี้บ่าจีจงกรายเข้มมันมีนเอาไว้ที่มีแต่กับทลายอมนอกก้นจีบัวประเจียปวดในขนองคมของยังจังมูก็โดยเจียประเจียปวดดูแดงประเทศแต่ว่าชงเอาไว้ไม่คงนะปะก็ยึดออกยอดชนะยึดไม่คงเอาเอาไว้เลยขยงจังมาคือทรงสนองปอบไปองค์ปกครองประชิดกรดกันออกทัศน์มีการยุบยุบยุบโอกาสตั้งน้อมระบบไม่คงในสังกัดกันออกจัดการบริษัทจนการอ่านเมียนปกประสาทหรือว่าอ่านเมียนเอาไว้เรียนเสียสงการตั้งน้อมเฉาะระเวงกันหลายหน้ามวยก็ทรงมีการยุบยุบไปองค์ปกครององค์ปกครองประชิดกรดกันออกตั้งน้อมระเวงใจกันเมียนยุบปกประสาทในความฉลาดจะทำไงจังทรงมีแต่การยุบยุบไปประชิดกรดจังมูได้บ้างดังนี้คือเจียเอาไว้ได้เมื่อคมใจสังกัดหมอกปีกนับปะสังกูจิตบานบำราประชีพปรวัตได้มเนสกาเปิดเปิดนังดังกอพอประย้อยประชีพปรวัตนังสังกุมจิตเจียทมได้เปรวิเลียดอกปีบรรจบสมอคุณลกลายเซ็งห้องเมื่อคมสดายได้บานปะดอกเกิดสมเพียจมุยกรรมวิธีสำเร็จสังกูจิตภายในปีจูบจมุยกรมประชาคมสังกัดสัญญาเวิลหมอกจูบลงเนียงเลยสัปดาห์กร้อยตามเปรวิเลียนังมังดาดสมขอบคุณสมจำเรียบเรียบบ่าสมกรมเชงอาดอมอูจันรอดล้างมาทุกกาบอสไรตะเลือประเทศบอสไงนี่คือวิมัจจิกาสวากังสาธินะบาสมกรมเชงอาดอมสมกรมอาดอมลูกเปียวเมียสัวอัลโลลูกไรบอกโอนจนรุ่งเชียดสกรรมจุลสกรรมนรีไงเนี่ยยืนนั่งเจ๊เจ๊ที่นี่บนโต๊ะปีนโยบายวิมัจจการระบบคณะปะสังกูจีดก็ยืนอัดเล็กปีดำน้ำชุบจะรอการบอชนาวระบบยืนได้กูยืนยุ่งตัวเคลียร์ท่ามันอาจเนี่ยเจ๊งปีกันล้มในการบอชนาวบ้านเองตัวใบจองรวมดูแลเพื่อไอ้ก็เติร์นแต่เงี้ยมารอบอชนาวไปไหนแม่นมันแม่นปูตีมวยไปเชียร์ปลอดขมายอดสกจัดดีจองเธอไอ้กระดอยก็ไปเชียร์ปลอดขมายอดสกจัดเอาเงี้ยเจนปีกันโลกบัดเช่าดังได้ปีปีอันตรายเชียร์ที่คอมปรังไพรนะรอบชั่งเอาลุยกะก็เกิดดามันติดได้ดามใบอ้อยดอกปูไปเชียร์สับไตเนื้อปฏิขมายโดยฉะนั้นมันอาจเงี้ยเจนปีกาบัดเช่าเลยไงได้ยืนจะเจนเนี้ยปีเป็นเทียนบอดวิมัจกาเสวากรรมสาธารณะตอนนี้จอมอันนี้คือการค้าเสวากรรมรัฐบาลสาธารณะได้ยื่นกับปุ้งนงเลียมเจียมีคุ้มจ้าสุกัดจ้าสุกัดรองจมตุกกรมประสานนั้นกับปุ้งตัดดอลเสวาดอลมูลฐานอายุจังดังท้ามาดอกไงเนสแตงเนตโรเด่นกาบมราสิวานึงดังเนี้ยดองสิวานึงตาเบียนปัญหาไอ้ครับเนื้อขนมคมสกัดพยืนปีมวยปีปีตายืนกึศหายืนเฟื่อยังไม่ดำใบกาบมราสิวานึงมูลฐานนึงเบียนตัวสกปรกจังเฟื่อยังไม่บัดสันจะยืนคลายเต้ที่เนี้ยดักน้อมมูลฐานนึงยืนจังบานไอ้ครับยืนจังตะไคร้ไอ้ครับอายืนจังไก่เฟื่อยังไม่ดำใบเบียนตัวสกปรกดองกาบดองเสวาสาธารณะในมูลฐานเลยโดยฉะนั้นเขียมบัดเบียนไอเวชไงเจ้ยมกรันได้จับดาอ้มหายปกคุลในปีนี้เวทการนี้จูนออลงลูกใส่แต่หลบบ่มรากาเงียก็ได้หลบโรคออยกีบ่มราก็ได้แต่ใบดองชีบบอลอายยืนหนึ่งฟื้นอายตื้อเชียร์กูนิยุบายมูลฐานพอยืนดันมีนประสิทธิ์ยืนดังไรขนมกูตายพอยืนยืนจังฟื้นยังไม่เอาคุมสังกัดยืนรู้ระเบิด
ឲ្យឃុំសង្កាត់យើងคล้ายទៅជាទីក្រុងដើម្បីកុំឲ្យការរស់នៅស្តង់ដារនៃការរស់នៅរវាងក្រុងហើយនឹងជនបទរវាងក្រុងហើយនឹងមូលដ្ឋាននឹងមានគម្លាតពីគ្នាឆ្ងាយពេកទី2ជាគោលដៅយើងចង់ឲ្យមានការអភិវឌ្ឍសេដ្ឋកិច្ចនៅនឹងមូលដ្ឋានឲ្យបានច្រើនជាងនេះព្រោះបច្ចុប្បន្ននេះយើងដឹងទាំងអស់គ្នាហើយកន្លែងខ្លះយើងទៅដល់វាគួរឲ្យអំណោយធំណាស់ជាពិសេសកន្លែងខ្លះអត់ទាំងមានសាលាឃុំផងសាលាឃុំខ្លះដូចទុំមន់អញ្ចឹងដូច្នេះយើងឃើញថាមានបញ្ហាច្រើននៅតាមមូលដ្ឋានអញ្ចឹងដើម្បីឲ្យមានប្រសិទ្ធភាពយើងចង់បានយើងបល់ពីអស់លោកដែលជាសកម្មជនសកម្មនារីជាអ្នកបម្រើការងារជាអ្នកទៅរកពឹងពាក់ដើម្បីឲ្យគេបម្រើនឹងប្រហែលជាដឹងច្រើនអញ្ចឹងខ្ញុំសូមជូននាទីនេះដល់អ្នកចាត់តាំងកម្មវិធីប៉ុន្តែខ្ញុំសូមបើកកិច្ចពិធីសារពីពេលនេះតទៅសូមអរគុណបាទសូមអរគុណដល់អាដាមអ៊ូចាន់រតដែលលោកបានបើកកម្មវិធីនៅលើការពិភាក្សាថ្ងៃនេះចូលមកដល់របៀបវរៈទី3គឺយើងមានការពិភាក្សាដេញដោលក៏ប៉ុន្តែដោយសារតែយើងមានលោកមេឃុំ2រូបមកពីខេត្តត្បូងឃ្មុំអញ្ចឹងមុននឹងបើកឲ្យបងប្អូនឡើងមកធ្វើការបកស្រាយឬក៏លើកជាមតិយោបល់ខ្ញុំសូមគោរពអញ្ជើញលោកយើងសុផាមេឃុំដាស្រុកមេមត់ខេត្តត្បូងឃ្មុំបាទសូមគោរពអញ្ជើញបាទសូមជម្រាបសួរបងប្អូនទាំងអស់ហើយសូមជម្រាបសួរគណៈអធិបតីថ្ងៃនេះខ្ញុំបាទមានកិត្តិយសណាស់ដែលបានគណៈបកបានអនុញ្ញាតឲ្យខ្ញុំបាទមកចូលរួមនៅក្នុងកម្មវិធីនេះខ្ញុំសូមជម្រាបថាចំពោះឃុំខ្ញុំបាទនៅឃុំដាស្រុកមិមុតខេត្តត្បូងឃ្មុំនេះដែលខ្ញុំបានជាប់ឆ្នោតចំនួន2អាណត្តិបាទពីឆ្នាំ2007មកនោះខ្ញុំជាប់បានអាណត្តិនោះម្ដងហើយមក2012មកដល់ឥឡូវនេះជាប់មកអាណត្តិទៀតបាទបានពីរអាណត្តិតាមពិតទៅខ្ញុំធ្វើការ3អាណត្តិហើយកាលពី2002នោះចំណងនោះនៅគណៈបព្វហ៊ុនពេជ្រហើយនៅហ៊ុនពេជ្រជាប់ជំទប់ទី1បាទបោះឆ្នោតដំបូងលើការផ្ដល់សេវាសាធារណៈនេះយើងឃើញថានៅឃុំខ្ញុំបាទក៏មិនខុសពីឃុំអង្គលោកលោកស្រីដែលមានវត្តមាននៅកន្លែងនេះដែរប៉ុន្តែគាត់ណាលក្ខណៈប្រសើរមួយនៅក្នុងឃុំខ្ញុំបាទហ្នឹងមានសាលាឃុំអគាររដ្ឋបាលហ្នឹងគឺមានចម្រើនបាទជារដ្ឋបាលដែលក្រសួងមហាផ្ទៃបានធ្វើឲ្យហ្នឹងហើយបើខ្ញុំចាំមិនភ្លេចទេនៅតរថ្ងៃនេះក៏ដោយសារការពីខ្ញុំនៅជាគណៈបព្វពុញពេជ្រខ្ញុំនៅជាទុកទី1ខ្ញុំបានតស៊ូមតិបាទតស៊ូមតិក្នុងស្រុកមិមុត14ឃុំហ្នឹងគឺចំណងនោះបានតែ4ឃុំទេដោយក្នុងនោះមានឃុំដាមួយបានតាំងពីនោះមកបាទអញ្ចឹងកន្លែងធ្វើការរបស់ខ្ញុំបាទដូចជាមិនជួបការលំបាកអីទេបាទនៅស្រួលធ្វើការទី2សូមជំរាបដែរថាការផ្ដល់សេវាសាធារណៈនេះគឺខ្ញុំគិតថានៅតាមសាលាឃុំសង្កាត់របស់លោកលោកស្រីទាំងអស់ប្រហែលជាមានដាក់នៅតារាងព័ត៌មានអំពីការបង់ថ្លៃសេវានឹងសឹងថាគ្រប់កន្លែងហើយក៏មិនដឹងទេឥឡូវខាងឃុំសង្កាត់ដែលមានដែលយើងបានរៀបចំដាក់តារាងសេវាសម្រាប់ឲ្យប្រជាពលរដ្ឋនឹងគាត់ដឹងហើយគាត់បង់នោះមាននេះនៅតាមឃុំយើងដតីទៀតមានទេបងសូមលើកដៃមើលឃុំណាដែលមានបាទអញ្ចឹងមានន័យថាដូចគ្នាខាងខ្ញុំនឹងក៏អនុវត្តទៅតាមអញ្ចឹងដែរបាទអនុវត្តទៅតាមតារាងការបង់សេវានឹងដូចគ្នាដូចជាការផ្ដល់សេវាទៅលើការធ្វើអត្រាអង្គលឋានយើងដឹងហើយការធ្វើអត្រាអង្គលឋាននោះមិនមែនឲ្យបង់ទាំងអស់នោះទេដូចជាការធ្វើចេញសម្បត្តិកំណើតបាទដែលរយៈកាល30ថ្ងៃហ្នឹងដែលគាត់កើតតាំងពីថ្ងៃកើតដល់ពេល30ថ្ងៃហ្នឹងគឺយើងមិនបានយកកម្រៃពីគាត់ទេនៅយោងទៅតាមតារាងដែលយើងដាក់ជូនឲ្យគាត់មើលហ្នឹងដែលមានក្រសួងសេដ្ឋកិច្ចហើយនិងក្រសួងមហាផ្ទៃហ្នឹងបាទគឺអត់មានយកកម្រៃសេវាសូម្បីតែម្រាលក៏អត់មានយកដែរមួយទៀតយើងឃើញនៅលើតម្លៃសបុតបញ្ជាក់កំណើតបាទសម្បត្តិបច្ចៈកំណើតនេះទៅតាមផ្លូវច្បាប់គេឲ្យយើងបង់10,000រៀលយើងយកតែ10,000រៀលទៅដល់មានខែកប្រកម្មដៃមួយជូនគាត់បាទមិនមែនចេះតែនាំនារសេទៅហើយទារពីគាត់យក20,000 30,000អីចឹងអត់បានទេគឺបង្កាន់ដៃដែលយើងមានត្រាសញ្ញារបស់ក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុហ្នឹងគឺគេកំណត់ឲ្យយក10,000គឺឲ្យគាត់បង់10,000ទៅបាទហើយសម្បត្តិមរណភាពក៏ចឹងដែរ
ពេលស្លាប់ក្នុងរយៈកាល15ថ្ងៃក៏យើងអត់យកលុយគាត់ដែរគឺយើងចេញមកច្បាប់ច្បាប់ដើមពាក្យថាមិនយកសហ៊ុយហ្នឹងគឺបានន័យថាមិនច្បាប់ដើមតែដល់គាត់ចម្លងគិតផ្សេងបាទតែបើគាត់ស្លាប់លើសពី15ថ្ងៃគេហៅថាគាត់ស្លាប់នៅក្នុងឆ្នាំបានយើងអាចធ្វើឲ្យគាត់បានកន្លែងខ្លះខ្ញុំឃើញការអនុវត្តនឹងដូចជាខុសៗគ្នាមិនដឹងយ៉ាងម៉េចអញ្ចឹងលោកជំទប់លោកចៅសង្កាត់រងអាចតស៊ូមតិទៅលើបញ្ហានេះដើម្បីឲ្យលោកចៅសង្កាត់ឬលោកមេឃុំដតីទៀតនោះដែលគាត់ជួនកាលគាត់អត់យល់វានឹងគាត់គិតថាលើសតែពី15ថ្ងៃអ្នកស្លាប់នឹងមិនអាចចេញសម្បត្តិមរណភាពឲ្យបានទេគាត់នឹងទាមទារឲ្យយើងត្រូវសុំសាលក្រមពីតុលាការបាទអញ្ចឹងឲ្យគាត់មើលឲ្យច្បាស់នៅក្នុងឯកសារច្បាប់គេបានចែងថាអ្នកដែលស្លាប់ចាប់ពីថ្ងៃស្លាប់ត្រឹម15ថ្ងៃរដ្ឋបាលឃុំកាត់យើងគឺចេញសម្បត្តិមរណភាពឲ្យគាត់មួយសម្លឹកដោយឥតគិតថ្លៃតែបើគាត់យឺតយ៉ាវមិនបានមកចប់នៅក្នុង15ថ្ងៃទេអាច2ខែ3ខែឬអាចដល់ទៅ10ខែបាទយើងនៅតែចេញឲ្យគាត់ក្នុងលក្ខណៈជាសម្បត្តិមរណភាពដដែលប៉ុន្តែពេលនេះគាត់ត្រូវបង់3000រៀលបាទបង់3000រៀលតម្លៃសេវាគឺចឹងហើយអស់លោកលោកស្រីមើលឲ្យមែនតើទៅនៅក្នុងគេផ្សេងរួចហើយប៉ុន្តែខ្លះអត់ចាប់អារម្មណ៍ទេបាទបើលឺសួរថាលោកមិខុមឬក៏ស្មៀតនឹងគាត់ថាអញ្ចឹងគាត់ថាអញ្ចឹងដែរឬមួយក៏ទុកឱកាសដល់ថាគេថាអញ្ចឹងដល់ពេលឯងទៅបាត់គេថាបើ100ធ្វើបាន100ជួយបានប៉ុន្តែគេក៏អត់ខុសច្បាប់ដែរប៉ុន្តែគេអាចអញ្ចឹងលើសពី15ថ្ងៃគេហៅថាស្លាប់នៅក្នុងឆ្នាំទុកឲ្យឆ្លងឆ្នាំឧទាហរណ៍គាត់ស្លាប់នៅថ្ងៃ2ខែកុម្ភៈឆ្នាំ2016គាត់អាចធ្វើរហូតដល់ថ្ងៃ31ខែ12ឆ្នាំ2016អាហ្នឹងក៏ហៅថាសម្បត្តិមរណភាពតែត្រូវបង់សេវា3000រៀលហើយបាទប៉ុន្តែនេះគេហៅថានៅក្នុងឆ្នាំបើសិនជាគាត់ឆ្លងដល់ថ្ងៃទី1ថ្ងៃទី2ឆ្នាំ2017ខែ1អានេះមិនអាចធ្វើបានតម្រង់នឹងត្រូវតែសុំសាលក្រមពីតុលាការនោះមែនហើយបាទអញ្ចឹងអាហ្នឹងឲ្យច្បាស់ទាំងអស់គ្នារឿងហ្នឹងផងដើម្បីយើងទៅជួយតស៊ូមតិទៅលើកន្លែងខ្លះដែលយើងអត់ជាមេឃុំអត់ជាចៅសង្កាត់នោះបាទឯលោកមានប្រជាពលរដ្ឋគាត់ខ្វះខាតឯកសារអត្រាកូនឋានហើយមកដល់គេអត់ធ្វើឲ្យបាទឬបើគេធ្វើឲ្យទៅគេឆ្លៀតឱកាសទារកម្រៃនឹងពោះពេកឯការធ្វើសេចក្តីចម្លងសម្បត្តិបច្ចៈកំណើតសម្បត្តិចម្លងសម្បត្តិមរណភាពនេះបានន័យថាតែផុតពីក្នុងឆ្នាំហើយគឺចម្លងនៅសាលាស្រុកបាទយើងមកយល់អញ្ចឹងបើនៅក្នុងឆ្នាំយើងអាចចម្លងនៅសាលាឃុំសង្កាត់របស់យើងបានឧទាហរណ៍ថាគាត់កើតនៅក្នុងថ្ងៃខែហ្នឹងបាទខែ8ខែ9អញ្ចឹងអញ្ចឹងអត់ទាន់ឆ្លងដល់2017គាត់ច្រឡងនៅសាលាធំសង្កាត់របស់យើងតែចាប់ដល់ឆ្នាំ2017គាត់ត្រូវការច្រឡងសម្បត្តិកំណើតគាត់ត្រូវការច្រឡងសម្បត្តិបច្ចៈកំណើតគាត់ត្រូវទៅច្រឡងនៅសាលាស្រុកបាទហើយទៅសាលាស្រុកសេវារដ្ឋបាលនៅសាលាស្រុកច្រឡងហ្នឹងមួយសម្លឹកតែ5000រៀលទេបាទឲ្យច្បាស់អញ្ចឹងមិនមែនទៅដល់សួរគេយកប្រហែលជាទៀត20000អីគេអញ្ចឹងឲ្យច្បាស់ទៅច្រឡងមកសន្លឹក5000រៀលច្រឡង4សន្លឹក20000រៀលបង់ដល់ប៉ុណ្្នឹងទៅហើយកម្មដៃឲ្យយើងទី2លើបញ្ហាផ្ដល់សេវាធិរណៈដែរលើការងារដែលបញ្ជាក់ទៅលើឯកសារផ្សេងផ្សេងបាទលើឯកសារផ្សេងផ្សេងហ្នឹងមានតាំងពីធម្មតានៅឃុំមានការលក់ចេញដីធ្លីរកសម្បត្តិអីផ្សេងផ្សេងបាទលើការបញ្ជាក់ទីលំនៅលើការបញ្ជាក់ទៅលើប្រវត្តិរូបអីអីអញ្ចឹងលេខកាតអញ្ចឹងបាទអញ្ចឹងអាអស់នេះបើនៅថ្នាក់ឃុំសង្កាត់គឺជាគ្មានតម្រូវឲ្យបង់សេវាណាជាក់លាក់ក្រៅពីតម្លៃសេវារដ្ឋបាលដែលគេឲ្យយើងបង់ទេបាទឧទាហរណ៍ដូចជាលក់ដីបាទទោះបី100000ដុល្លារ200000ដុល្លារក៏ដោយគ្មានច្បាប់ឯណាទៅឲ្យមេឃុំចៅសង្កាត់ឬក៏ស្មានឃុំហ្នឹងទៅយក 10% នៃតម្លៃលក់ 5% នៃតម្លៃលក់កន្លែងខ្លះខ្ញុំធ្លាប់ឮសូរគេថាបើ10000ដក100អីចឹងទៅអត់មានច្បាប់ផងជាធម្មតានៅសាលាឃុំខ្ញុំខ្ញុំធ្វើពីអាណត្តិនេះគឺខ្ញុំអត់ដែរយកលុយអ្នកស្រុកមរៀលផងបាទទោះបីដីហ្នឹង50000ដុល្លារក៏ដោយយើងធ្វើតែលិខិតលក់ទិញកិច្ចសន្យាអីចឹងទៅហើយបញ្ជូនគាត់ឲ្យទៅកាត់ទេកម្មសិទ្ធិអីនៅភូមិបាលបាទហើយនៅពេលទៅដល់ភូមិបាលហ្នឹងហើយឥឡូវនេះគុណបខត្រាទៅបានគេយកមកផ្សព្វផ្សាយដើម្បីអនុវត្តឲ្យបាទអញ្ចឹងតាមពិតទៅការបង់គុណបខត្រាគឺមាននៅក្នុងច្បាប់ប៉ុន្តែគេសម្រាប់ទៅបង់គុណបខត្រាសម្រាប់កាត់ទេកម្មសិទ្ធិហើយគុណបខត្រានេះទៅបង់នៅឯគុណដាខេតឯនោះ
บ่4%นี่ในตำไลลุ่นั่นจังให้ฉบับได้ถ้าต้มเอาគាត់ចេះតែមិនយល់ឲ្យគេទាគាត់ឧទាហរណ៍គាត់លក់ដី បុណ្យបឋត្រហើយបុណ្យបឋត្រនេះគឺបុណ្យភិរយនេះគឺកន្លែងដែលយើងទៅបងគឺនៅគុណដាខេតគេមិនអនុញ្ញាតឲ្យយើងទៅបងនៅគុណដាស្រុកទេបាទនៅពេលដែលយើងបានប្រកាន់ដៃបងគុណនៅខេតនោះរួចហើយបានយើងចុះមកដល់ភូមិបាលវិញបាទហើយបានមានឃុំចៅសង្កាត់យើងធ្វើលិខិតលក់ទិញមួយទៀតបញ្ជូនទៅឲ្យគេទេកម្មសិទ្ធិដែរបាទអញ្ចឹងនៅសេវារដ្ឋបាលនៅឃុំអត់បងដដែលបាទអត់មានទយោស្អីពីគាត់ទេប៉ុន្តែដោយសារឃុំរបស់យើង ដើម្បីឲ្យមានចំណូលខ្លះដើម្បីដោះស្រាយពីព្រោះយើងមើលទៅលើសេវាតារាងសេវាហ្នឹងគេនៅបញ្ជាក់ទៅលើតម្លៃទៅលើសេវាផ្សេងៗបាទអញ្ចឹងគណៈសេវាផ្សេងៗហ្នឹងគេបញ្ជាក់ថាអីដែលចាំមិនចាំបាច់ធំដុំដែលក្រៅតាវិរដ្ឋកំណត់ហ្នឹងគឺយើងអាចយកពីគាត់បានដូចជាដូចខាងខ្ញុំអនុវត្តការលក់ទិញហ្នឹងឲ្យគាត់បង់ទៅលើជាតម្លៃសេវាវិញបាទ 5,000 ដុល្លារអញ្ចឹងខ្ញុំហែកប្រកាន់ដៃមួយឲ្យគាត់បង់5,000ជាថវិកាចូលរត់អញ្ចឹងណាបាទមិន1%ឬក៏ 10,000 ដុល្លារ 10,000 ដុល្លារ 500 ទេអត់ទេគ្មានគោលការណ៍នេះច្បាប់ទេបើឃុំសង្កាត់ណាគាត់ធ្វើនោះគាត់ឃុំដៃគាត់បោកជាបរិយាយ មួយទៀតដូចជាលិខិតបញ្ជាក់ទីលំនៅអញ្ចឹងបាទយើងនៅយកទៅតាមតម្លៃសេវារបស់រដ្ឋកំណត់អញ្ចឹងបាទ5,000អញ្ចឹងយើងឲ្យគាត់បង់ទៅប៉ុណ្្នឹងទៅហើយឲ្យគាត់ទៅទៅមិនលំបាកអីទៀតទេហើយការផ្ដល់សេវានេះគឺងាយៗបាទនៅពេលដែលគាត់មកជួបយើង គឺយើងមើលឃើញតែឯកសារបើគាត់ត្រឹមត្រូវហើយអត់យូរទេសញ្ញាខ្វោកឲ្យគាត់ទៅភ្លាមបាទតាមពិតសេវារដ្ឋបាលនេះគេឲ្យយើងរក្សា3 ថ្ងៃបាទ3 ថ្ងៃមិនឲ្យលើសពី3 ថ្ងៃប៉ុន្តែដោយសារយើងត្រូវគិតថាប្រជាពលរដ្ឋពេលខ្លះគាត់គាត់ត្រូវការជាបញ្ញាបាទដូចគាត់ចង់មកបំពេញលិខិតបញ្ជាក់ទីលំនៅមួយហើយរត់មកធ្វើប៉ាសពតបញ្ញាបញ្ជូនអ្នកជំងឺអីចេញទៅថៃឬក៏ចេញទៅអីចឹងបាទពេលហ្នឹងគាត់បញ្ញាបហើយយើងទុកឲ្យគាត់ 3 ថ្ងៃ 2 ថ្ងៃអីមិនបាទអញ្ចឹងពេលនេះយើងត្រូវតែរូបរះធ្វើឲ្យគាត់ទៅបាទហើយគាត់គ្រាន់តែបង់សេវា 5,000 ឯហ្នឹងគាត់ទៅព្រាមបានព្រាមតែ 10 នាទីបាទអញ្ចឹងនៅលើការផ្ដល់សេវាសាធារណៈនៅខាងឃុំខ្ញុំបាទនេះគឺបានអនុវត្តទៅតាមគោលការណ៍បរិរដ្ឋាភិបាលហើយស្របទៅតាមតារាងដែលយើងដាក់បញ្ឈរជូនឲ្យប្រជាពលរដ្ឋដើម្បីគាត់មកមើលហ្នឹង ហើយយើងមានទាំងចាត់ឲ្យក្រុមប្រឹក្សាឃុំរបស់យើងនេះខាងខ្ញុំមានក្រុមប្រឹក្សាឃុំជាប់ពីគណៈបញ្ញោបាយចុះទៅបញ្ជ្រាបពីការងារឲ្យគាត់មកធ្វើអត្រានុគមខានទៅតាមតម្លៃសេវាដែលរដ្ឋកំណត់ហើយនឹងការបង់តម្លៃសេវានៅរដ្ឋបាលសាលាឃុំដើម្បីប្រជាពលរដ្ឋទាំងអស់នៅគ្រប់ឃុំរបស់យើងហ្នឹងគាត់បានយល់ជ្រាបពីក្នុងពីមូលដ្ឋានរបស់គាត់មកស្រាប់ដល់ពេលមកដល់សាលាឃុំគឺអត់ជួបការលំបាកទេទី2ទៀតជាបទពិសោ
ยมีภูมิหรือก็เนี่ยเราใจที่รับการของเราในตะไลคลาสไปเชียบบรอดก่อนเนื้อแต่มันยลในตะไลคลาสไปเชียบบรอดเนื้อแต่มันเฮียนมาตะลาภูมิสังกัดตั้งแต่ซาไอ้แต่ซาท่าเกี่ยวชัดเอาอย่างมีภูมิเกี่ยวชัดเอาจมตุกเกี่ยวชัดเอาเมียนหรือก็เนี่ยเมียนอจิปุระมวยแซ่ยังมีคงนั่งก่อนรับการจมูกตอนนั้นไอ้ตอนบัดเจอเนี่ยเอาจะหาสับมาไอ้ก็ซาเพื่อนตกยังหมดการมาสะอาดนะแต่ยังมือตึ๊กก่อนเนื้อแต่ชุกการลำบากนั่งการออกเสบ้าได้ก่อนดังคลื่นจังดำไปไอ้ที่เชี่ยวร้อนนั่งกอดเมียนออกกันมาตะตัวเสบ้าตัวไปยืมจังยังก็เอาเมียนเนี่ยรอดการในเขี้ยมเมฆพุ่งอัดไอ้เมาเต้บ่าอัดไอ้เมาเต้ในไอ้สิ่งนี้ได้สมพุ่งบ่าจับปีนังเมาคือเอามาจ้ากันไอ้กระซาลงมาชูบยืมดำไปมาชูบยืมเนี่ยบางกอดดำทาเสบ้าพุทธประกอบอย่างไม่เมฆคงเยอะหรือมันเยอะเมฆคงจะมริดยาได้ปีเมินตะลานั่งยาปีเรย์แม่ดีก่อนนะจังอ่ะปีนั่งก็เถิดตับซับไซแบบเนี่ยกอดเลยมูลทานกันเนี่ยเมาสลาคุ้มนั่งปะบ้าได้ก่อนหรือมวยก็เมาสลาคุ้มนั่งมาดอล
មុខមកឲ្យក្រោយមើលឬមួយមកដល់ទេលេងស្រាប់ថា3ថ្ងៃ4ថ្ងៃទៀតបាទអញ្ចឹងឱកាសហ្នឹងដែលយើងត្រូវផ្ដល់សេវាហិតដល់ភាពស្និទ្ធស្នាលជាមួយគាត់ហើយគាត់នឹងដឹងអំពីតម្លៃពិតដែលថាអូឃុំគេយកតែប៉ុណ្ណេះមែនហើយមិនបាច់មានមេឃុំមិនបាច់មានអ្នករដ្ឋការគាត់ទៅធ្វើកើតដូចគ្នាណាខ្ញុំឃើញកន្លែងសាលាឃុំខ្លះប្រហែលជាមិនសូវមានប្រជាប្រិយហិមទៅទេដោយសារគាត់ថាទៅអស់ច្រើនមកប៉ុន្តែអ្នករដ្ឋការនោះវាតាមពិតវាមកឲ្យខាងនេះខ្លះហើយតល់ប្រហែលគាត់ធ្វើអាជីវកម្មមកទីទៅបាទហើយយើងចេះតែខ្លាចយើងអត់ហ៊ានមករហូតអញ្ចឹងនៅពេលដែលលោកលោកស្រីជាមេឃុំចៅសង្កាត់នោះក៏ខ្ញុំសូមសំណងពរចំណុចនេះមួយដែរដើម្បីឲ្យមានភាពរលូនប្រជាពលរដ្ឋស្រឡាញ់ជាពលរដ្ឋនឹងដឹងច្បាស់អំពីសេវារដ្ឋបាលនៅសាលាឃុំបណ្ណាបណ្ណានោះគឺសូមឲ្យកុំឲ្យមានអ្នករត់ការបាទពេលនឹងលោកលោកស្រីនឹងមានអធិបុលហើយបាទហើយខ្ញុំសូមបញ្ចប់នៅការបတ်បង្ហាញទៅនេះសូមអរគុណបាទសូមថ្លែងអរគុណដល់លោកជិនសុផាមេឃុំដាដែលបានធ្វើការបកស្រាយក៏ដូចជាចែកលែកបទពិសោធន៍របស់លោកដែលធ្វើជាមេឃុំចំនួន2អាណត្តិដល់សកម្មជនដល់ក្រុមប្រឹក្សានិងថ្នាក់ដឹកនាំមូលដ្ឋានរបស់យើងអញ្ចឹងយើងមានមេឃុំមួយរូបទៀតនៅស្រុកមេមត់ដូចគ្នាក៏ប៉ុន្តែឃុំផ្សេងគ្នាគឺលោកប្រាក់វណ្ណីមេឃុំជួមស្រុកមេមត់ខេត្តត្បូងឃ្មុំអញ្ចឹងសូមគោរពអញ្ជើញលោកប្រាក់វណ្ណីបាទចប់ទៅទៅមុននឹងនេះសូមបញ្ជាក់តិចគឺថាលើកពីសេវាកម្មសាធារណៈអាចលើកឡើងដោយគាត់មិញលើកពីសេវាកម្មរដ្ឋបាលអាចលើកពីសេវាកម្មសេដ្ឋកិច្ចសង្គមវិកិច្ចវប្បធម៌និងការអភិវឌ្ឍផ្សេងៗទៀតក៏បានអានេះសូមបញ្ជាក់ដែរទី2ទៀតសូមនិយាយថាវាលំបាកលំបាកយ៉ាងម៉េចខ្លះលំបាកយ៉ាងម៉េចខ្លះដំហើយបើមានដំណោះស្រាយសូមជួយផ្ដល់ដំណោះស្រាយផងដើម្បីយើងរៀបចំគោលនយោបាយវិមជ្ឈការក្នុងការបម្រើសេវាសាធារណៈតើគណៈបកសង្គ្រោះជាតិជាមេឃុំចៅសង្កាត់ខ្លួនឯងធ្វើយ៉ាងម៉េចដើម្បីឲ្យដំណើរការមានប្រសិទ្ធភាពហើយបានផលប្រយោជន៍បានសុខដុមរមនាទៅដល់ប្រជាពលរដ្ឋក្នុងសង្កាត់របស់យើងក្នុងភូមិរបស់យើងសូមអរគុណបាទជាបឋមខ្ញុំបាទសូមគោរពឯកឧត្តមអធិបតីសូមគោរពអលោកលោកជំទាវលោកស្រីអលោកដែលមានមុខនៅទីនេះជាទីគោរពខ្ញុំបាទប្រាក់វណ្ណីបាទជាមេភូមិជួនបាទបានទទួលជាមេភូមិបានពីអាណត្តិហើយបាទដោយលោកយើងទៅតាមបាញ់មិញដែរបាទអញ្ចឹងខ្ញុំសូមថ្លែងអំណរគុណដល់អង្គវេទិកាទាំងមូលហើយសូមថ្លែងអំណរគុណចំពោះវត្តមានឯកឧត្តមលោកលោកជំទាវអស់លោកទាំងអស់បាទថ្ងៃនេះខ្ញុំសូមធ្វើការបញ្ជាក់ក៏ដូចជាធ្វើរបាយការណ៍បាទខ្លះខ្លះដែលខ្ញុំបានមានបទពិសោធន៍រយៈពេលកន្លងមកបាទដោយឡែកពីបញ្ហាថ្ងៃនេះពួកនិយាយពីនិយមន័យគឺយើងសំដៅទៅលើប្រធានបទអំពីបញ្ហាការវិបត្តិការក្នុងថ្នាក់មូលដ្ឋានពិសេសផ្នែកសេវាសង្គមបាទអញ្ចឹងឃើញថាខ្ញុំសូមថ្លែងអរគុណផងដែរចំពោះវត្តមានលោកជនសភាគាត់បានឡើងបកស្រាយមិនមិននេះបាទខ្ញុំពីភូមិនេះបើនិយាយចំសេវាដូចគ្នាបាទអត់មានខុសគ្នាទេបាទបញ្ហាបំរើសេវាឲ្យពលរដ្ឋនឹងមិនទៅខុសគ្នាទេដូចគ្នាទេបាទពួកយើងយល់ច្បាស់ពីក្រសួងដូចគ្នាបាទពីរដ្ឋាភិបាលដូចគ្នាបាទក៏ប៉ុន្តែខ្ញុំសូមបញ្ជាក់ដោយសង្ខេបបញ្ចប់ពួកខ្ញុំចង់និយាយថាបញ្ហាដូចជាសេវាសំខាន់សំខាន់របស់ភូមិមួយមួយដោយឡែកគឺបញ្ជាក់កំណើតអត្តសញ្ញាណថានឹងមានបញ្ជាក់បាទមានកំណើតបាទមានអភិភាពជាអភិភាពបាទមកណាស់អញ្ចឹងឃើញថាដោយបងគាត់ជាមិញហើយអញ្ចឹងយើងគាត់មានយោសេវាពីគាត់ទៅបញ្ហាកំណើតបញ្ហាបញ្ជាក់កំណើតគឺយើងយកគាត់10000បាទ10000រៀលក្នុងមួយអ្នកទៅប៉ុណ្ណោះបាទអាសេវាបញ្ជាក់ផ្សេងផ្សេងបាទគាត់បានជាមិញខ្ញុំសូមលើកយកចំណុចផ្សេងបាទគាត់បានដឹងថាបានជ្រាបអស់ហើយអស់លោកអស់គ្នាបានជ្រាបហើយបាទបងខ្ញុំខ្ញុំចង់នឹងសូមលើកពីបញ្ហាកង្វល់បាទបញ្ហាកង្វល់គាត់សេវាវាទាក់ទងនឹងសេដ្ឋកិច្ចបាទទាក់ទងនឹងសេដ្ឋកិច្ចពលរដ្ឋអ្នកអ្នកបាទបើមានសេដ្ឋកិច្ចគាត់អត់មានបញ្ហាទេការបងបាទសេវារដ្ឋសេវាផ្សេងផ្សេងនោះប៉ុន្តែ
ែសំខាន់ដែលមានបញ្ហាកង្វល់អាយដំលោកលោកជំទាវបងលោកលោកស្រីទាំងអស់បានដឹងហើយបាទព្រោះយើងបញ្ហាប្រឈមរាល់ថ្ងៃនេះពលរដ្ឋប្រឈមគឺបញ្ហាសេដ្ឋកិច្ចបាទបញ្ហាសេដ្ឋកិច្ចដូចជាខាងខ្ញុំកសិករបាទវា 85% ទៅកសិករនឹង 90% បាទពឹងទៅលើកសិកម្មបាទប៉ុន្តែកសិកម្មយកផលបានផលបើនិយាយចំទៅរាល់ថ្ងៃគឺដើរដោយខ្លួនឯងទេបាទអត់មានអ្នកណាទំនុកបំរុងបច្ចេកទេសបាទផ្ដល់ពូជផ្ដល់ជីគឺតិចទេបាទមានខាងអង្គការក្រៅរដ្ឋាភិបាលបន្តិចតួចបាទតែផ្ដល់បាទកំណត់នឹងបច្ចេកទេសដល់ពូជខ្លះបាទក៏ប៉ុន្តែសំខាន់របស់គាត់បានទិន្នផលអញ្ចឹងគាត់អត់មានទីផ្សារទេបាទនឹងអានឹងបញ្ហាប្រឈមមកបាទនឹងខ្ញុំសូមបញ្ជាក់ជូនបាទឯកឧត្តមថ្ងៃនេះក្នុងកុំរបស់ខ្ញុំបាទហើយអានេះគឺបញ្ហាសំខាន់អញ្ចឹងរាល់កិច្ចការទាំងអស់នេះដែលគាត់មានបញ្ហាប្រឈមនឹងវាអត់មានទីផ្សារបាទហើយរដ្ឋរងថ្ងៃនេះអត់មានគាំពីឲ្យគាត់ទេបាទអញ្ចឹងតម្លៃទីផ្សារនៅលើឈ្មួញបាទអញ្ចឹងឈ្មួញឲ្យតម្លៃប៉ុណ្ណាក៏គាត់តែប្រមលក់បាទបើមិនលក់មិនដឹងយកទៅណាបាទនេះគឺបញ្ហាប្រឈមអញ្ចឹងខ្ញុំសូមជម្រាបដល់ឯកឧត្តមបាទអរលោកទុកចែងថ្ងៃនេះបានជ្រាបបាទពីបញ្ហាកង្វល់បាទហើយសំខាន់មួយទៀតនៅក្នុងគុំខ្ញុំគឺដោយគុំលោកជនសភាគាត់មានតឡាគុំបាទតែគុំខ្ញុំអត់គាត់មានតឡាគុំទេខ្ញុំធ្វើពីអាណនេះគឺអត់មានទេបាទអញ្ចឹងគឺថាមានបញ្ហាលំបាកបញ្ហាតឡាគុំនេះអត់មានកន្លែងការចលាចលការច្បាស់លាស់ទេបាទក៏ប៉ុន្តែខ្ញុំនៅតែបំរើខកចោលអត់ពលរដ្ឋមិនអោយខកខាននេះបាទអញ្ចឹងមានកន្លែងក្រៅបាទអានឹងបញ្ហានេះដើម្បីជម្រាបជូនឯកឧត្តមបាទបានជ្រាបបាទហើយបញ្ហាសំខាន់ចុងក្រោយខ្ញុំថែបន្តចុះហើយខ្ញុំចង់សំណូមពរបាទសំណូមពរចុងក្រោយដល់ឯកឧត្តមលោកជំទាវលោកត្រៃតកោដែលមានវត្តមាននៅទីនេះពួកយើងថ្ងៃអនាគតគឺសង្ឃឹមថាយើងនឹងដឹកនាំប្រទេសតែយើងធ្វើយ៉ាងណាបាទផ្សេងខ្លួនបាទហើយក៏ខ្ញុំសូមសំណូមពរដល់តំណាងគណៈបករបស់យើងដែលចូលកាន់រដ្ឋាភិបាលដើម្បីឲ្យភូមិឃុំមានសុខភាពហើយឲ្យភូមិឃុំមានការអភិវឌ្ឍឥឡូវយើងមើលឃើញប្រទេសជិតខាងរបស់យើងមានការអភិវឌ្ឍដូចម៉េចបាទសំខាន់ទីមួយគឺគេអភិវឌ្ឍដល់ពលរដ្ឋមុនបាទសំខាន់ព្រំដែនហើយបាទព្រោះអនុវិធវិជ្ជា7ចូលវិជ្ជាខាត់ចូលហើយបើយើងអត់មានអ្វីជាសំខាន់អត់អ្វីជាខុសតាមអានេះដែលមានបញ្ហាកង្វល់ហើយបាទពលរដ្ឋទី1 7ចូលបាត់បាទបាត់ដីបាទហើយគាត់រស់ដោយសារតែដីបាទនឹងបញ្ហាសំខាន់អញ្ចឹងខ្ញុំសូមសំណូមពរដល់តំណាងបាទគណៈបកយើងទាំងមូលដែលតាំងតំណែងការងាររដ្ឋមេតាយកចិត្តទុកដាក់បាទចំពោះពលរដ្ឋជាធំបាទនឹងខ្ញុំសូមសំណូមពរប៉ុណ្ណឹងហើយមួយទៀតគឺផ្ដល់ថវិកាបាទបាទខ្ញុំបើតាមកាប់ប្រសាសន៍បណ្ឌិតលោកកែមលីគាត់ក្រុមថែការរបស់គាត់ទៅសម្លៀកតាមការទៅដល់ឆ្នាក់គុំកាត់ដើម្បីវិមជ្ឈការនៅឆ្នាក់គុំកាត់1លានដុល្លារខ្ញុំថាប្រហែលជាអាចគ្រប់គ្រាន់បាទអានេះគឺខ្ញុំការឆ្លើយចំណងគុណរបស់គាត់ដែរពួកគាត់មានទស្សនវិស័យបាទទៅថ្ងៃអនាគតដើម្បីអភិវឌ្ឍដល់ប្រជាពលរដ្ឋនៅឆ្នាក់មូលដ្ឋានបាទនៅជាន់បត់នេះគឺជាប្រសិទ្ធបាទសូមជឿជូនដល់ឯកឧត្តមរបស់លោកក៏ប៉ុណ្ណេះបាទដើម្បីខិតបាទអរគុណណាខ្ញុំសូមបញ្ចប់តែនេះបាទសូមអរគុណបាទបាទសូមអរគុណដល់លោកប្រវណ្ណីមេឃុំជួមខ្ញុំសូមធ្វើការលើកទឹកចិត្តដល់ក្រុមប្រឹក្សាដល់សកម្មជនដល់មេឃុំដតីទៀតសូមលើកឡើងអ្វីដែលជាបញ្ហាប្រឈមនៅក្នុងមូលដ្ឋានរបស់យើងតើកត្តាអ្វីខ្លះដែលយើងមិនអាចធ្វើការដោះស្រាយបានទៅលើសេវាកម្មទៅលើសេវារដ្ឋបាលសាធារណៈនៅក្នុងមូលដ្ឋានអញ្ចឹងសូមយើងលើកឡើងពីព្រោះយើងនៅតែដឹកនាំឃុំដឹកនាំសង្កាត់ដោយអាដាមហូវ៉ាន់លោកបានលើកឡើងបាញ់មិនអញ្ចឹងដើម្បីយកទៅធ្វើជាគោលនយោបាយវិមជ្ឈការក្នុងមូលដ្ឋានតើតែសកម្មជនដែលជាមេឃុំក្រុមប្រឹក្សាឃុំក្រុមប្រឹក្សាសង្កាត់លើកពីបញ្ហាដែលបានជួបប្រទះខ្ញុំឧទាហរណ៍ខ្លួនខ្ញុំផ្ទាល់ខ្ញុំបំពេញបែបបទធ្វើលិខិតបញ្ជាក់លំនៅខ្ញុំមានឯកសារគ្រប់គ្រាន់ទាំងអស់ប៉ុន្តែចៅសង្កាត់អត់សញ្ញាឲ្យខ្ញុំសួរថាហេតុអីបានអត់សញ្ញាឲ្យខ្ញុំបើខ្ញុំប្រាប់ខ្ញុំឲ្យរៀបចំឯកសារឲ្យបានគ្រប់គ្រាន់តាំងពីលិខិតជួបផ្ទះតាំងពីសិភៅស្នាក់នៅអត្តសញ្ញាណប័ណ្ណលិខិតសន្យាអះអាងគឺខ្ញុំមានទាំងអស់អញ្ច
ังสำคัญคือยังคลาหันเจตโตสูมาเตะจังดอกเป็ดได้ยังทัวการโตสูมาเตะจมวยกวาดถ้ายังเมียไอ้กษัตริย์ครบแต่งอ่ะจังกล้าคือเกศเสียเยอะอันนี้คือปัญหาประชมมวยมวยเดียดกาสิ่งใหญ่หายโยนลุยเข้าปีเอาไว้ในบ้านกับน็อตในขนมฉบับจังส้มเอาสการมาจนยืนแต่งอ่ะเมียนมาเตะอยู่บอลแต่ต้องอัมพีปัญหาประชมจังส้มเลือกได้บัตรเชียร์บอลโปนามิ่นเลือกตัดเจ็ดเนี่ยนุ่มเป่งมาส้มกรมเชียร์อมประมุ้ยส้มใบรูปป้าส้มมาดองใบรูปบางจังส้มเชียร์อมขังนุ่มมาบนม้าให้อมจำประตอบตอบส้มประเชียร์อมปรับชั่วมาไปคุมนะใครนะนักบาสชุดมักเกียร์เชียร์จะตกตีมุ้ยมาไปคุมกับกีท้องจับเกียร์ไฟใครกันดาជាតបងគឺខ្ញុំសូមគោរពដល់អ្នកតំណាងរាជជាទីគោរពខ្ញុំសូមគោរពដល់ក្រុមប្រសាឃុំទាំងអស់គោរពក្រុមប្រសាស្រុកបងប្អូនកូនក្មួយទាំងអស់ដែលជាសកម្មជនដែលមានមុខនៅទីនេះជាទីគោរពខ្ញុំសូមឯកភាពជាមួយមិខុមតាមិខុមចំផ្នែកសេវារដ្ឋបាលនេះគឺបានធ្វើត្រឹមត្រូវទៅតាមឃុំអស់ហើយប៉ុន្តែចំពោះឃុំខ្ញុំគឺខ្ញុំសូមជំរាបជូននៅសេវារដ្ឋបាលឥឡូវខ្ញុំសូមលើកអំពីលុយអភិវឌ្ឍលុយរដ្ឋបាលនិងលុយដែលបានសេវាមកពីលិខិតផ្សេងផ្សេងសម្បត្តិកំណើតទជាកំណើតអញ្ចឹងខ្ញុំសូមលើកអំពីបញ្ហាលុយអភិវឌ្ឍលុយអភិវឌ្ឍនេះគឺយើងបានដឹងទាំងអស់គ្នាប៉ុន្តែឃុំខ្លះមិនដឹងខ្ញុំអត់ដឹងទេចំណែកឃុំខ្ញុំគឺដឹងឃុំកគីធំខ្ញុំនេះលុយការអភិវឌ្ឍខ្ញុំមិនបានចាំបន្តុយទេក្នុងមួយឆ្នាំមួយឆ្នាំវាមាន93លានហើយឆ្នាំនេះមាន97លានជាអញ្ចឹងការដេញថ្លៃគឺដេញថ្លៃវាមាន86លាននៅសល់ដេញថ្លៃទៅសល់ទឹកប្រាក់គឺយើងធ្វើបង្គ្រប់អត់បាត់លុយទេផ្នែកលុយការអភិវឌ្ឍហើយឯលុយរដ្ឋបាលលុយរដ្ឋបាលនេះគឺក៏យើងដឹងដែរលុយរដ្ឋបាលវាមានឧទាហរណ៍ថាខ្ញុំអត់បានចាំទេប៉ុន្តែខ្ញុំអត់បានដាក់មកជាហោថាមាន200លានជាងទៀតជាហោថាចឹងតើកាត់ប្រាក់ខែក្រុមប្រសាឃុំកាត់ប្រាក់ខែភូមិបាទកាត់បងសមាគមឃុំរួចហើយយើងនឹងឃើញលុយរដ្ឋបាលក្នុងឃុំយើងខ្ញុំនឹងមាន8លានបាទអានឹង11កោឯងអញ្ចឹងលុយរដ្ឋបាលនេះគេចាយអត់ឲ្យខកខ្ទង់ទេបាទចាយអស់ខកខ្ទង់ទេចាយស្អីខ្លះចាយក្នុងទិញទឹកទិញទូគ្រឿងសង្ហារឹមប្រើប្រាស់កុំព្យូទ័រហ្វូតូឯកសារផ្សេងផ្សេងពេលអង្គប្រជុំទិញអាហារចម្រាញ់បាទហើយនឹងមានថ្នាក់លើចាត់តាំងឲ្យប្រជុំនៅថ្នាក់លើគឺគេឲ្យថ្លៃតាំងថ្លៃបាយថ្លៃទឹកអានឹងគេចាយអញ្ចឹងហើយនឹងការទូរស័ព្ទប៉ុន្តែភូមិខ្ញុំនេះវាអត់បានទៅធ្វើតាមនោះទេគេបើកាលណាចតុបទី1ចតុបទី2ក៏ប្រសាឃុំមិនតបណាអត់ឲ្យចំឡងព្រោះតែតបណាមិនឲ្យនឹងការប៉ិតមិននិយាយដើមទេការប៉ិតបើមានឃុំមកទីធំលឺចាំប្តឹងដល់ខ្ញុំមកអត់ស្អាយទេនិយាយការប៉ិតបាទពេលណាតបណាបានតមិនតបណាមិនឲ្យហ្មងវាខុសពីឃុំគេខុសពីសម្រាប់ធម្មទៀតសម្រាប់ធំពេលណាមកប្រជុំគេឲ្យទៅប្រសាឃុំគី20000 13300ដល់3ថ្លៃបាយអីចឹងទៅឯឃុំខ្ញុំតលទីបំទាបាទបាទនិយាយការប៉ិតបាទមិននិយាយដើមនេះខ្ញុំសូមជម្រាបជូនអញ្ចឹងបាទការងារនឹងហើយអពីសេវារដ្ឋបាលដែលបានមកពីប្រជាពលរដ្ឋមកធ្វើលិខិតផ្សេងផ្សេងហើយការបង់សេវាទៅតាមផ្លូវច្បាប់ដោយធ្វើសម្បត្តិជាកំណើតគឺតម្លៃ10000រៀលដូចគ្នាបញ្ញាសួរថាវាតម្លាភាពទេវាអត់តម្លាភាពទេហើយបើច្បាប់វិមជ្ឈការឃុំសង្កាត់គេថាចតុបទី1កាន់ថាអរិយធម៌ឥឡូវបាននេះបើធ្វើតាមច្បាប់ទេហើយដូចជាក្រុមប្រសាឃុំខ្ញុំរាល់ថ្ងៃចំណាក់ជាទៅតាមដានរាល់ថ្ងៃអត់បាយកូនងាប់ហើយរកទីបាសដែរនោះណានឹងសូមជម្រាបជូនអញ្ចឹងបាទវាអត់មានតម្លាភាពទេហើយលុយហ្នឹងគេហៅលុយរង្វាន់លើកទឹកចិត្តណាលុយរង្វាន់ចិត្តដល់ក្រុមប្រសាឃុំនឹងសូមជម្រាបជូនអញ្ចឹងការងារហ្នឹងហើយពេលដែលប្រជាពលរដ្ឋគាត់មានបញ្ហាទំនាស់ដីធ្លីបាទបញ្ហាប្រជាពលរដ្ឋមួយចំនួនតូចដែលរំលោភយកផ្លូវសាធារណៈដែលមានប្រជាពលរដ្ឋក៏ដឹកមេដៃរាប់រយនាក់ដើម្បីសុំឲ្យបើកផ្លូវសាធារណៈឡើងវិញសង្គ្រោះជាតិបានធ្វើជាមេឃុំមេឃុំដែលមកពីគណៈបកសង្គ្រោះជាតិនឹងធ្វើឲ្យបានទៅតាមផ្លូវច្បាប់និងធ្វើឲ្យបានផ្នែកលុយរដ្ឋបាលនេះគឺឲ្យមានតម្លាភាពដោយលោកមេឃុំតាបានលើកអំពីបញ្ហាមិនឲ្យ
miên phụa cọc chê đập bay cọc chê đập bay xì lươi ria cứ bình vô ở ria một đơn không đầm to đập bay ở miên tầm la phiền sống ở quân phụng. លោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសំឡេងសង្គ្រោះជាតិដែលលោកអ្នកនាងទើបតែបានតាមដានស្ដាប់នៅវេលានេះចាប់តែប៉ុណ្ណេះសំឡេងសង្គ្រោះជាតិសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានគាំទ្រគណៈបកសង្គ្រោះជាតិឲ្យបានច្រើនកកដើម្បីអនាគតរបស់យើងកូនចៅយើងនិងប្រទេសជាតិរបស់យើងវិធីសំឡេងសង្គ្រោះជាតិរងចាំទទួលនៃការបញ្ចេញមតិនិងការលើកឡើងជុំវិញបញ្ហាទាំងឡាយរបស់បងប្អូនសូមអញ្ជើញទូរស័ព្ទមកកាន់លេខ092 69 79 41សំឡេងសង្គ្រោះជាតិផ្ដល់ព័ត៌មានដើម្បីការផ្លាស់ប្ដូរសូមជម្រាបលា